បើបើកាទីបំផុតដឹងការពិតហើយកាក់សំណល់សំរាមដែលគេបោះចោលចំនួន83កុងតឺន័រគឺមកពីប្រទេសអាមេរិកកម្លាំងសមត្ថកិច្ចនៃអគ្គនាយកដ្ឋានកយនិងរដ្ឋកោសហការជាមួយសមត្ថកិច្ចពាក់ព័ន្ធបានបើកប្រតិបត្តិការបង្ក្រាបបានកុងតឺន័រចំនួន83ទូដែលក្នុងនោះមានផ្ទុកទៅដោយកាក់សំណល់សំរាមដែលគេបោះចោលលួចនាំមកពីប្រទេសអាមេរិកក្នុងនោះដែរនៅរសៀលថ្ងៃទី16ខែកក្កដាឆ្នាំ2019ម្សិលមិញនេះមន្ត្រីពាក់ព័ន្ធបានសម្រេចចាត់កោះទូតុងកណឺទាំងនោះដែលដឹកនាំដោយលោកបណ្ឌិតគុណញឹមប្រតិភូរាជរដ្ឋាភិបាលទទួលបន្ទុកជាអនុអគ្គនាយកនៃអគ្គនាយកដ្ឋានកយនិងរដ្ឋកោឯកឧត្តមសាយសំអាតរដ្ឋមន្ត្រីក្រសួងបរិស្ថានឯកឧត្តមគួចចម្រើនអភិបាលខេត្តព្រះសីហនុលោកលូកំឈុនប្រតិភូរាជរដ្ឋាភិបាលកម្ពុជាទទួលបន្ទុកជាអគ្គនាយកកំពង់ផែស្វាយ័តបើយោងតាមប្រភពពីគណនី Facebook មានឈ្មោះសនសុភ័ក្របានឲ្យដឹងថាការពិតបានបញ្ជាក់យ៉ាងច្បាស់កុងតឺន័រចំនួន83ទូផ្ទុកកាកសំណល់ដែលគេបោះចោលទាំងនោះគឺមកពីប្រទេសអាមេរិកនិងកាណាដានៅក្នុងនោះដែរមន្ត្រីកុយដែលបានចូលរួមប្រតិបត្តិការខាងលើបានធ្វើការបង្ហើបថាចំពោះមូលហេតុដែលកាកសំណល់ទាំងនេះអាចនាំចូលមកប្រទេសកម្ពុជាបានក៏ព្រោះតែប្រទេសប្រភពដើមបានក្លែងបន្លំឯកសារនាំចូលដោយមិនបានបញ្ជាក់ពីប្រភេទទំនិញច្បាស់លាស់ពោលគ្រាន់តែសរសេរថាប្រភេទទំនិញកែច្នៃប៉ុន្តែពេលមកដល់កម្ពុជាទើបស្កេតឃើញថាជាសំរាម។